រាជសីអាចផ្ដាច់ទឹកទី2បានទេអាចផ្ដាច់បានទេទឹកកោមួយអូ Extreme Cambodia គុនខ្មែរដឹកពីសាកម្ពុជាបន្សុទ្ធគ្រប់ដំណក់ជាមួយបច្ចេកវិទ្យា Smart Triple Filter Extreme Cambodia គុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជានិងអ៊ីរ៉ង់ទឹកទី1 Round 1លោកស្រីនិងកញ្ញាជាទីគោរពជាទីរាប់អានយើងឈានមកដល់ការប្រកួតគូពិសេសគូអន្តរជាតិហើយអាយ៉ាក្រាបប៉ែនករិចស័យម្ចាស់ខ្សែក្រវ៉ាត់ពិភពលោកថ្មីខកខានម៉ាឡេសវៀនហុងមាសនេះគឺដូចជា2ខែជាងហើយឥឡូវនេះមកប៉ះជាមួយកីឡាករមឿនដាល់អាល់ម៉ានីដែលគេធ្លាប់ចាញ់កីឡាកររិទ្ធីសូសែនម្ដងគីឡូ60ម៉ោនេះមិនធម្មតាទេណាម៉ោនេះគឺម៉ោໄວละបងអត់មានបងឯបងទេមើលដាល់អាល់ម៉ានីបាទកីឡាកររបស់អ៊ីរ៉ង់ប៉ែនករិចស័យនេះបាទគឺជាបេក្ខភាពម្នាក់នៅក្នុងចំណោមបេក្ខភាព4នាក់បាទ Foreman របស់ Extreme Cambodia គុនខ្មែរចូលកដាប់ដៃរបស់រាជសីគឺអ្នកនៅក្រាំងស្នាយខេត្តកំពតបាទផ្ញើចិត្តនឹកដល់អ្នកក្រាំងស្នាយផងដែរបាននៅស្រុកឈុកខេត្តកំពតអាយយតម្រៃស្វាតការមួយរបស់អាម៉ានីគាត់ជើងក្រោមមួយរបស់រាជសីដើរចូលរាជសីចង់កង់អីក៏បានដែរបាទកង់ចេញរៀបក៏បានកង់ក្រាធំនេះក៏បានដែរយ៉ាប់គ្រាជាប់នឹងគួរអញ្ញាក្រាលសានសោយ៉ាន់ត្រៀមដើរចូលបន្តទៀតរាជសីដើរចូលរាជសីដាច់អាយយកែងបំរុងតកែងបករបស់មើលដាល់អាម៉ានីចូលកណ្ដាប់ដៃកន្លែងនេះទៅវិញទៅមកគូនសាសរបស់លោកគ្រូស្ថេនប៊ុនថេនសម្រាប់អង្គក្រហមបោះជង្គង់មួយមកដៃទៅមកដៃមកដូចគ្នាលូកកណ្ដាប់ដៃឆ្វេងមួយស្ដាំមួយរបស់អាម៉ានីទាត់មកជើងរបស់ប៉ែនករាជសីដើរចូលមកជើងរបស់រាជសីដើរចូលទៀតរាជសីដើរចូលដេញហើយរាជសីដេញតងមកវិញបាត់ពីដៃរបស់អាម៉ានីអីយយមកដៃកន្លែងនេះបាត់ថយក្រោយពេលអុកគូទឹះអត់អីទេមកក្រោកឡើងមកវិញបានករាជសីជង្គង់មកជាមួយកណ្ដាប់ដៃកែជង្គង់កន្លែងនេះកណ្ដាប់ដៃទៅទៀតហើយកែកន្លែងនេះអោតផុតរបស់អាម៉ានីវាយលើវាយក្រោបអូយជង្គង់កន្លែងនេះអត់អីទេដូចនៅសល់នាទីច្រើនទៀតណាបាទរាជសីដែរចាស់តែក្បាត់ពិភពលោកថ្មីបងអាយយឈប់សិនលោកគួរអាញាឈប់សិន2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162
អត់អីទេងើបក្បាលបន្តការប្រកួត continue បានការរីកសៃដាចូលអត់ដៃស្ដាំមួយឆ្វេងមុនតាត់ជើងក្រោយមួយតមកវិញរបស់មើលអាដាម៉ានីចាក់ទុកមួយហ្នឹងរីកសៃលឿនណាស់កណ្ដាប់ដៃរបស់រីកសៃទឹកហាត់អីយោយកណ្ដាប់ហើយកន្លែងនេះទៅមកសាទៀតហើយកែងកន្លែងនេះកណ្ដាប់ដៃតមកវិញរបស់អាម៉ានីអាយ៉ាយយោកន្លែងមកជើងអត់រកមកសាទៀត5ចប់ទឹកតាន់ហើយទឹកទី2 round 2 បាទឥឡូវនេះយើងមកទស្សនាទឹកទី2បង្គោលក្រហមប៉ែនករិជសីបាទគ្រាអីគៀងអីវេស្ដាំរបស់អាមីនីរាជសីគៀងចូលវេស្ដាំទឹកក្រោមរបស់រាជសីទឹក2ចូលទេចប់ទេទឹកគោលផ្លូវមួយរបស់រាជសីដើរទៅរោងជាប់អត់ទេទៅហើយគៀងអីចូលជ្រុងអីអាយ៉ាលោកគ្រូសានសៃយ៉ាត់អត់ព្រិចភ្នែកទេលយឆ្វេងស្ដាំតាត់មួយភឹងអាយយទៅហើយគៀងទៀតហើយគៀងចូលហើយចូលគ្រីហើយចូលហើយជ្រុលនឹងអាជំនុនកាប់គេរបស់អាមីនីបុកពេញតាមមួយទឹកគេមួយអូយយ៉ាងណាឲ្យគល់ផ្លូវអូយបាទដូចជើងឯបកគៀវបាទរត់ហើយរាជសីតុបចប់ហើយតុបចោលមួយរបស់រាជសីតុបទៀតរបស់រាជសីពេញស្ដាំរាជសីអាចផ្ដាច់ទឹកទី2បានទេតុបចោលមួយអូយ Good song 1 2 3 4 5 6 7 អាចបន្តទៀតទេអត់ទេបាទទៅមិនរួយទេប៉ែនករិជសីកាន់តែកាចបាទប៉ែនករិជសីមិនទាន់ទទួល
គេហៅថាព័ត៌មានពីលោកគ្រូធំសេនបន្ថេនទេបាទបានករិស័យមកនេះតិចមើលចុះអត់ទាន់បានទទួលដំណឹងពីគ្រូសេនបន្ថេនមែនទេ នៅអត់តាន់បែបហើយគ្រូចាំសុំប្រាយ អញ្ចឹងអូក្តីសម័យចង់ប្រកួតកម្មវិធីធំនៅហុងមានទេ ចង់យូរឲ្យបងតាំងសង្វៀនបើកដបងឃើញស្អាត យ៉ាអញ្ចឹងប្រហែលជាមានដំណឹងនៅពេលឆាប់នេះបាទសម្រាប់បែនករិជ្ជស័យដោយសារតែបែនករិជ្ជស័យពីមួយប្រកួតទៅមួយប្រកួតគឺថាមានការវិវត្តខ្លួនមែនទែនហើយក្នុងនោះប្រហែលជាបែនករិជ្ជស័យអាចប៉ះជាមួយនឹងកីឡាករគុណខ្មែរមួយរូបនៅក្នុងប្រភេទទម្ងន់នេះដូចគ្នាអាចនិយាយបានថាបែនករិជ្ជស័យប្រកួតលើកក្រោយនេះកងចេញម្រាមចង់ប្រកួតកងចេញម្រាមហ៎ ចង់លេងអាហ្នឹងដែរបង យ៉ាឥឡូវនេះនៅផ្ដល់ឱកាសជូនបែនការិយស័យប្រកួតកងចេញម្រាមនៅក្នុងកម្មវិធីធំនេះពេលខាងមុខដូចគ្នាបាទ វ៉ាវអរគុណច្រើនឥឡូវសូមធ្វើការប្រកាសលទ្ធផលជាផ្លូវការ បាទអរលោកលោកស្រីនិងនាងកញ្ញាជាទីមេត្រីអបអរសាទរបែនការិយស័យ បាទអបអរសាទរកូនសិស្សរបស់លោកគ្រូសេនប៊ុនថេនបានការរីករាយដែលបានផ្ដាច់គូប្រកួតនៅក្នុងទឹកទី2 Extreme Cambodia គុណខ្មែរដឹកពីសាកម្ពុជាបន្សុទ្ធគ្រប់ដំណក់ជាមួយបច្ចេកវិទ្យា Smart Triple Filter